ខ្ញុំស្រឡាញ់កន្សែងខ្ញុំថ្ងៃមួយវាឃើញសត្វសេះពាក់ស្បែកជើងដែកវាក៏ចង់បានស្បែកជើងមួយគូដែរតោះអានតាមភូមិបេសកកម្មស្វែងរកពន្លឺបេសកកម្មស្វែងរកពន្លឺស្រីពៅរស់នៅក្នុងភូមិដែលមានរោងចក្រចម្រាញ់ជ័រដ៏ធំមួយនៅទីនោះព្រះអាទិត្យលែងរះទៀតហើយស្រីពៅក៏ទៅជួបមេភូមិស្រីពៅនិយាយខ្ញុំនឹងធ្វើម៉ាស៊ីនមួយដើម្បីហោះទៅជួបព្រះអាទិត្យមេភូមិតបកុំស្រមើស្រមៃពេកឯងគ្រាន់តែជាក្មេងស្រីតូចមួយប៉ុណ្ណោះទៅផ្ទះវិញទៅស្រីពៅឡើងទៅលើកំពូលភ្នំនាងមើលទៅភូមិទាំងមូលនាងស្រែកខ្លាំងខ្លាំងព្រះអាទិត្យខ្ញុំនឹងទៅជួបឯងឆាប់ឆាប់នេះហើយស្រីពៅបានចូលទៅឃ្លាំងចាស់របស់រោងចក្រនាងខិតខំរកសម្ភារៈផ្សេងៗដែលអាចឆ្នៃបាននាងរើសបានទួបិនច្រវាក់ស្លាបចាក់និងក្រណាត់ទាំងធំធំមកគុំបានជាម៉ាស៊ីនហោះមួយនៅលើកំពូលភ្នំស្រីពៅសាក់ឡើងជិះម៉ាស៊ីនម៉ាស៊ីនហោះក្រឡាប់ចាក់ពេញមេឃនាងរត់ចេញពីម៉ាស៊ីនទាំងអស់សង្ឃឹមស្រីពៅក៏ធ្វើម៉ាស៊ីនហោះសាជាថ្មីស្រីពៅសាអល្បងហោះម្ដងទៀតលើកនេះមេភូមិនិងអ្នកភូមិមកជួយរុញម៉ាស៊ីនមេភូមិនិយាយនេះអាវនិងមួកការពារកម្ដៅភពព្រះអាទិត្យក្ដៅណាស់ស្រីពៅញញឹមសម្លឹងទៅមុខដោយជើងធាក់ឈ្នាន់កង់ម៉ាស៊ីនហោះរត់យ៉ាងលឿនផុតកំពូលភ្នំស្រីពៅស្រែកខ្ញុំហោះបានហើយពេលជួបព្រះអាទិត្យស្រីពៅក៏និយាយសួស្ដីព្រះអាទិត្យហេតុអ្វីបានជាអ្នកជប់រះលើភូមិខ្ញុំព្រះអាទិត្យនិយាយផ្សែងពុលទេដែលបាំងពន្លឺខ្ញុំស្រីពៅតបអូអញ្ចឹងទេអរគុណខ្លាំងណាស់បងព្រះអាទិត្យព្រះអាទិត្យឆ្លើយល្អណាស់សង្ឃឹមថាឯងនឹងរកដំណោះស្រាយបានឆាប់ឆាប់នេះពេលស្រីពៅត្រឡប់ទៅភូមិវិញនាងនិយាយប្រាប់អ្នកភូមិយើងត្រូវតែរោគវិធីកាត់បន្ថយផ្សែងពុលពីរោងចក្រស្រីពៅបន្តដាំដាំឈើអាចជួយលាងសម្អាតផ្សែងទាំងនោះបានដូច្នេះយើងត្រូវដាំដាំឈើឲ្យបានច្រើនឡើងវិញព្រះអាទិត្យរះឡើងវិញហើយអ្នកភូមិអរគុណស្រីពៅពួកគេរីករាយខ្លាំងណាស់ស្រីពៅកំពុងឆ្នៃម៉ាស៊ីនហោះថ្មីនាងមានគម្រោងហោះទៅកាន់ភពផ្សេងផ្សេងទៀតបេសកកម្មស្វែងរកពន្លឺ